លមនកាយវិចារចិត្តសូមក្រាបថ្វាយបង្គំគុណព្រះរតនត្រ័យព្រះពុទ្ធព្រះធម៌និងព្រះសង្ឃលមនកាយវិចារនិងចិត្តសូមក្រាបថ្វាយបង្គំព្រះធារានុធិរៈគ្រប់ព្រះអង្គលមនកាយវិចារនិងចិត្តសូមជម្រាបសួរបងប្អូនជនរួមភាសាហេតុអ្វីពួកខ្ញុំឧស្សាហ៍ប្រើពាក្យជន់រួមភាសាហើយក៏ថ្វាយបង្គំតែគុណព្រះរតនត្រ័យអញ្ចឹងបងប្អូនជន់រួមភាសាពីព្រោះពួកខ្ញុំឲ្យតម្លៃអក្សរសាស្ត្រនិងភាសាជាតិខ្មែរព្រោះយល់ថាភាសាដ៏ខ្ពង់ខ្ពស់ភាសាជាទីមោទកភាពក្នុងនាមជាពូជដែលនិយាយខ្មែរស្ដាប់ខ្មែរបានដោយយល់ថាការចូលរួមជួយជាតិមាតុភូមិខ្មែរនេះបើកាលណាពួកយើងចេះគោរពប្រតិបត្តិចេះគោរពដល់ព្រលឹងដូនតាខ្លួនឯងគឺការគោរពដល់ភាសាអក្សរខ្លួនឯងហេតុផលទី2បងកំសឿងជន់រួមភាសាពីព្រោះពួកយើងមានបំណងចង់ឲ្យពូជសាសន៍នេះជាពូជសាសន៍ដែលយកច្បាប់ធ្វើជាគោលច្បាប់ជាតិខ្មែរសរសេរភាសាខ្មែរដូច្នេះបើកាលណាពួកយើងខិតខំប្រឹងប្រែងគោរពច្បាប់ដោយចេះច្បាប់ជឿច្បាប់ដោយចេះច្បាប់ចេះប្រើប្រាស់ច្បាប់នោះនឹងមានអំណាចកាលណាពលរដ្ឋចេះច្បាប់គឺពលរដ្ឋមានអំណាចដូច្នេះភាសាខ្មែរដែលសរសេរច្បាប់នេះពិតជាពិសេសណាស់ពិតជាពិសេសដែលធ្វើឲ្យពូជសាសន៍នេះជាពូជសាសន៍ដែលរឹងមាំដែលថ្លៃថ្នូរដែលអាចជំនះគ្រប់ឧបសគ្គកើតឡើងជុំវិញខ្លួនឯងទោះបីជាឧបសគ្គធំប៉ុណ្ណាក៏វាមិនលើសពីច្បាប់ដែរប្អូនណាណាស្កាយបងកំយ៉នហេតុផលទី3លពូសផាតខ្សែហេតុអ្វីជន់រួមភាសាពីព្រោះពូជសាសន៍មួយដែលនៅកម្ពុជាក្រោមក៏និយាយខ្មែរពូជសាសន៍មួយដែលនៅឯកម្ពុជាលើក៏និយាយភាសាខ្មែរពូជសាសន៍ជនជាតិដើមនិងជនជាតិភាគតិចចង់និយាយភាសាកណ្ដាលមួយដើម្បីពួកគេអាចបង្កើតទំនាក់ទំនងគ្នាក៏គេនិយាយភាសាខ្មែរខ្មែរកណ្ដាលក៏និយាយភាសាខ្មែរពលករចំណាក់ស្រុកជនភៀសខ្លួនកូននិងចៅជនភៀសខ្លួនក៏អាចស្ដាប់និយាយស្ដាប់ភាសានិយាយភាសាសរសេរភាសាខ្មែរបានមានន័យថាបើកាលណាពួកយើងការពារអក្សរភាសានេះបានពួកយើងនឹងបង្កើតឯកភាពសាមគ្គីភាពខ្មែរបានយ៉ាងរឹងមាំខ្មែរមានឯកភាពមានសាមគ្គីភាពនៅពេលដែលខ្មែរចេះប្រើភាសាបានត្រឹមត្រូវខ្មែរមានឯកភាពជាតិខ្មែរមានការសាមគ្គីគ្នាបើកាលណាខ្មែរមិនបោះបង់ភាសាអក្សរនេះចោល4ហេតុអ្វីជន់រួមភាសាបងប្អូនលពូចកសេងលោកអបជាសេមេតាពីព្រោះបរទេសដែលចង់សម្រាប់ខ្មែរគឺគេលៀបពណ៌យើងគេលៀបពណ៌យើងថាជាយួនយកយួនទៅសម្រាប់យកចិនទៅសម្រាប់អាមេរិកបារាំងសៀមយកជនក្បត់ជាទៅសម្រាប់តែតាមពិតយើងចាញ់មកគេទេយើងចាញ់មកគេទេមកពីយើងអត់យល់អំពីរបៀបដែលគេលៀបយើងសួរតែគេប្រើភាសាអីជាបញ្ចោយើងដើម្បីឲ្យយើងនឹងចោលគ្នាថាយួន
គេប្រើភាសាអីជាមួយយើងដើម្បីឲ្យពួកយើងចោលគ្នាថាជាចិនជាបារាំងជាចក្រភពបងខ្មែរ love kh គេប្រើភាសាខ្មែរញុះខ្មែរគេប្រើភាសាខ្មែរលៀបខ្មែរឲ្យខ្មែរជាបញ្ចោគ្នាថាយួនជាបញ្ចោគ្នាថាចិនគឺសរសេរនិយាយភាសាខ្មែរជាបញ្ចោឆ្លោះឆ្លោះគ្នាដូច្នេះពួកយើងប្រើជំនួសភាសាព្រោះមានគោលការណ៍មានគំនិតថាមានតែពួកយើងប្រឹងប្រែងថែរក្សាការពារអក្សរភាសានេះទេទើបធ្វើឲ្យការលៀបពណ៌ទៅបានលុបបំបាត់គេលៀបពណ៌ឲ្យយើងជាបញ្ចោគ្នាយើងគ្មានយកអក្សរភាសាខ្មែរទៅជាបញ្ចោគ្នាទេគេមកឃើញមុខស្រួនដុសពុកវត្តសមេសមោមដូចយួនគេហៅខ្ញុំតែយួនហៅហៅទៅគេជាបញ្ចោខ្ញុំគេជាបញ្ចោសុភាសុភ័ណ្ឌគេបើជេរពួកយើងជេរជេរទៅមែនពួកយើងមិនចេះឈឺទេប៉ុន្តែពួកយើងមិនត្រូវតបតជាមួយនឹងការជេរប្រមាថដោយប្រើឲ្យខូចអក្សរភាសាខ្លួនឯងអញ្ចឹងជេរក្នុងចិត្តតែក្នុងចិត្តក៏អត់ជេរពីព្រោះយើងមានសិលសមាធិបញ្ញាមែនអត់ជេរតែភាសាហើយយើងខឹងគេណាអត់ទេព្រោះពួកយើងប្រតិបត្តិសិលសមាធិបញ្ញាអញ្ចឹងហើយបានជាពួកខ្ញុំតែងតែគោរពរដ្ឋព្រះរតនត្រ័យព្រោះបកាលណាយើងប្រតិបត្តិសិល5ហើយវាមិនមែនបានថាយើងមិនចេះខឹងគេជេរម៉ែយើងហើយមិនចេះខឹងមែនទេតែយើងគ្រប់គ្រងកំហឹងគេនៀតពូជអំបោយើងគេវាយប្រហារយើងគេចោទប្រកាន់យើងមែនយើងមិនចេះខឹងទេប៉ុន្តែកំហឹងរបស់យើងត្រូវបានយើងគ្រប់គ្រងយើងចេះថែរក្សាការពារចិត្តខ្លួនឯងមិនឲ្យគេប្រាសម្ដីរបស់យើងជារបស់យើងមិនឲ្យគេប្រាអត់ឲ្យគេជេរបញ្ចោយើងយើងជេរគេវិញគិតមើលតែគេជេរយើងគេចង់ប្រាយើងដល់ពេលយើងជេរគេវិញអានឹងគេប្រាយើងបានណាមិនចឹងគេធ្វើយើងខឹងគេចង់ប្រាចិត្តយើងដល់ពេលយើងខឹងគេប្រាចិត្តយើងបានយើងចាញ់បោកគេដូច្នេះជំនួសភាសាមានតម្លៃណាពាក្យជំនួសភាសានឹងចង់ដល់ណាបង្អាប់បង្អោនថាពួកយើងនឹងយកជំនួសភាសាមិនក៏មិនប្រាជំនួសជាតិថាទៅអូគេថាគឺពួកយើងខុសសំខាន់យើងបន្តថាពួកគេខុសផងគេថាជន់រួមឈាមគេថាជន់រួមជាតិគេថាជន់រួមទឹកដីគេថាអីថាទៅមិនមែនពាក្យទាំងអស់នឹងរួមបបកាយគ្នាណាឧទាហរណ៍ខ្ញុំអានតែកម្ពុជាបងប្អូនឲ្យខ្ញុំអានកម្ពុជាខ្ញុំមិនព្រមអានកម្ពុជាទេខ្ញុំនៅអានកម្ពុជាអញ្ចឹងបងប្អូនខឹងខ្ញុំមិនអានកម្ពុជាអាខឹងទៅខ្ញុំមិនអានខ្ញុំមិនទៅខឹងបងប្អូនដែលអានកម្ពុជាផងដូចជាពួកខ្ញុំប្រើពាក្យថាប្រជាពលរដ្ឋខ្មែរប្រជាជនខ្មែរប្រទេសកម្ពុជាពួកខ្ញុំមិនដែលនិយាយថាប្រជាជនកម្ពុជាពួកយើងហេយើងអានតាមឯកសាររដ្ឋធម្មនុញ្ញយើងអានតាមឯកសារគេពោលវាបារីយើងអានគឺវាអញ្ចឹងមែនហើយអានថាប្រជាជនកម្ពុជាប៉ុន្តែពួកយើងតែតែប្រាប់អញ្ចឹងថាខ្មែរអត់មានទេប្រជាជនកម្ពុជានោះព្រោះពាក្យថាកម្ពុជាជាប្រទេសគេទុកសម្រាប់ហៅប្រទេសទេណាដឹកក្បាលរឹងណាបងសុតអរុណរះក្បាលរឹងបើប៉ុណ្ណឹងហើយបាទធ្វើប្អូនបងសុតអរុណរះបានបើមិនចឹងទេស្មានតែធ្វើបានទេព្រោះរឹងដូចតែបងសុតអរុណរះដែរនឹងណាមានអីឬប្រជាជនខ្មែរអត់មានទេប្រជាជនកម្ពុជានោះប្រជាពលរដ្ឋខ្មែរអត់មានទេប្រជាពលរដ្ឋកម្ពុជានោះបើមានកម្ពុជាគឺជាឈ្មោះប្រទេសគេហៅសម្រាប់តែប្រទេសទេអាភាសាខ្មែរអត់មានភាសាកម្ពុជាទេរឿងវាមាន3វាមានចោលទាំង3ប៉ុន្តែរឿងវាមាន3
មានគេចង់បំផ្លាញអក្សរសាស្ត្រជាតិខ្មែរចោលគេឲ្យយើងប្រើភាសាខុសរហូតហើយយើងអត់ដឹងដល់តែយើងបបួលគ្នានិយាយអត់ដឹងរឿងទីបំផុតយើងបំផ្លាញជាតិយើងដោយខ្លួនឯងហើយសកលលោកគេថាមកពីខ្មែរនោះអញ្ចឹងខ្មែរល្ងង់ខ្មែរបំផ្លាញខ្លួនឯងអាបរទេសនេះវាជាអ្នកចេញឆាកឈុតមុនគេវាប្រាប់ថាអូឯងឃើញខ្មែរល្ងង់ណាស់មែនទេខ្មែរល្ងង់ណាស់អញ្ចឹងហេតុអីព្រោះឥឡូវនេះគេបង្រៀនបណ្ឌិតនៅស្រុកខ្មែរឲ្យប្រើពាក្យថាម៉េចនយោបាយនយោបោកគេបង្រៀនអ្នកសារព័ត៌មានខ្មែរថានយោបាយនយោបោកកុំប៉ះនយោបាយកុំធ្វើនយោបាយទីបំផុតវាស្វាមែនទាំងម៉ែឪខ្ញុំទាំងម៉ែឪគេម្នាក់ម្នាក់ឮសូរតែកូនធ្វើនយោបាយនឹងភ័យស្រេស្រាលរបូតខោរបូតអាវអស់ហើយមែនគាត់មិនខ្លាចជាតិទេគាត់ខ្លាចជាតិណាប៉ុន្តែខ្លាចកូនគ្រួសារពួកអីនយោបាយវាអាក្រក់នយោបាយនឹងជាប់គុកជាប់ច្បាប់គេបាញ់ចោលរត់ចោលប្រទេសនេះមិនចេះវិញទេគេធ្វើឲ្យយើងភ័យនឹងពាក្យនយោបាយធ្វើឲ្យយើងរត់ចោលនយោបាយហើយមានតែសัตว์ដែលរាជាដូចទេកំពុងហែលទឹកនេះទេបានវាអត់ធ្វើនយោបាយមានតែឆ្កែឆ្មាគោក្របី1000ទៀតទេបើអត់ធ្វើនយោបាយហេមានសัตว์ខ្លះគាត់ចេះធ្វើនយោបាយដែរតែឃើញខ្លាទៅមើលឯកសារសัตว์ណាគឺខ្លាមុននឹងវាទៅចាប់សัตว์អីហ្នឹងវាលួវាលួតវាលួតក្រាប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 ហ្នឹងហើយវាដើរវាដើរតែស្មាទេវាដើរធ្វើស្មាអត់គឺខ្លួននេះក្បាលវានៅធ្វើស្មៅកពុះហ្នឹងណាគឺវានៅធ្វើស្មៅហ្នឹងគាត់មានគឺបោកងើបបោកអីទេជើងរបស់វាហ្នឹងវាលួតវាអត់មានអង្គើក្បាលអីតិចទេឃើញទេវាហ្នឹងវាចេះប្រើនយោបាយដែរតាអោប្រយ័ត្នចាញ់ខ្លាប្រយ័ត្នសัตว์ចាញ់សัตว์ដែរចាំសัตว์ដែរចាំក៏វាចេះធ្វើនយោបាយដែរគាត់ធ្វើដល់មនុស្សអត់ចេះធ្វើនយោបាយអត់ធ្វើនយោបាយនឹងវាអត់ជាងអាដេរឆាតនឹងទៅទៀតមិនអញ្ចឹងមែនទេគេប្រើឲ្យយើងខុសគេឲ្យយើងប្រើពាក្យខ្មែរខុសតែអីណាទៅជាប្រជាជនកម្ពុជាទៅជាប្រជាពលរដ្ឋកម្ពុជាទៅជាភាសាកម្ពុជាទៅជាវប្បធម៌កម្ពុជាមិនអញ្ចឹងអាខុសរឿងក៏បែកក៏ផកមកខុសដែរវាច្រើនហើយបណ្ដារឿងនេះរឿងសំខាន់ណាស់ទឹកដីកម្ពុជាកម្ពុបោកមកតាមាជាតិឬក៏ជាតោបោកមកថាកំណើតបោកមកថាប្រទេសជាតិណាបោកមកថាប្រទេសកម្ពុជាគឺជាតិមាសឬក៏ប្រជាជាតិប្រជាប្រទេសមួយដែលមានទឹកដីជាមាសដែរគេប្រើពាក្យកម្ពុជារដ្ឋកម្ពុជាប្រទេសឃើញទេពាក្យវានឹងគេប្រើសម្រាប់តែប្រទេសអញ្ចឹងដល់តែពេលខ្មែរខជាមូលស្រែនេះនឹងបានយើងប្រើនេះអសរសាស្ត្រខ្មែរភាសាខ្មែរវប្បធម៌ខ្មែរប្រជាជនខ្មែរប្រជាពលរដ្ឋខ្មែរទឹកដីខ្មែរប្រទេសខ្មែរខ្មែរនឹងប្រើបានសរុបទាំងអស់ប៉ុន្តែចាំបើគេប្រើថាប្រជាជនកម្ពុជានឹងវាយ៉ាងម៉េចវាទើសក្បាលឯងស្រូនឯងថាទេកុំឆ្លោះពួកខ្ញុំមិនបាននិយាយនឹងដើម្បីឆ្លោះទេខ្ញុំគ្រាន់តែប្រាប់ថាឲ្យយល់ខុសហើយនឹងត្រូវបរទេសវាចង់បំផ្លាញយើងអានឹងទី1វាចង់ឲ្យយើងនិយាយពាក្យខ្មែរនឹងលែងត្រូវគ្នាឆ្លោះគ្នាណាបងអែមចំណានយើងឆ្លោះគ្នាណាខ្ញុំកំពុងតែប្រាប់ថាកម្ពុជាគឺគេហៅប្រទេស
ឯខុសពីនឹងគេប្រើខ្មែរទាំងអស់ហើយខ្មែរក៏អាចប្រើប្រទេសបានដែរគេចង់មកផ្លាញយើងចឹងយើងឲ្យស្គាល់ខុសត្រូវយើងនិយាយតាមគេតែយើងដឹងខុសត្រូវវាចេះអានោះដូចបងប្អូនខ្ញុំទៅពេញហើយយើងទៅជាគេហើយកុំនិយាយទៅអំពេញទៅភ្នំពេញនិយាយច្បាស់មិនក៏ជ្រោះគ្នាស្ដាប់យល់ទេយល់គេអានពេញគេនិយាយពេញខ្ញុំទៅពេញហើយពេញពេញទៅតែសរសេរស្តង់ដារតែមួយនេះគឺភ្នំពេញបើនេះឯងចង់ខ្លាំងតែឯងចង់ទៅប្រឡងទៅប្រឡងហើយសរសេរពេញពេញហ្នឹងមិនសូនអ្នកអត់ចង់បានពិន្ទុអត់ហើយទៅមិនចឹងនិយាយនិយាយតាមដាតនិយាយតាមគ្រាមភាសាតាមតំបន់អញ្ជើញប៉ុន្តែពេលសរសេរគឺត្រូវសរសេរតាមប្រកបសរសេរតាមក្បួនគឺសរសេរតាមបញ្ញានុក្រមសម្រាប់ចង់ជួនណាបងសត្វអរុណទេអាហ្នឹងដែលយើងឲ្យស្គាល់ខុសត្រូវនោះលេខាទី1របស់ទូតជប៉ុនកាលថ្ងៃ23ដុល្លារ 91គាត់ឡើងកាន់ក្រដាស់វឹបគាត់ថាសង្គ្រាមនៅកម្ពុជាជាសង្គ្រាមស៊ីវិលកាលដែលយើងមិនទាន់រៀនកិច្ចព្រមព្រៀងប៉ារីសអើស្ថានទូតជប៉ុនណាប៉ុណ្ណានៃមិនចឹងជឿទៅតែដល់ពេលយើងរៀនកិច្ចព្រមព្រៀងប៉ារីសហើយអ្នកឯងសារអង្គការថ្ងៃ23ដុល្លារ 91ហ្នឹងសារអនុញ្ញាត2022សារអនុញ្ញាតឲ្យពលរដ្ឋខ្មែរដល់ពេលនោះសួរមើលលេខាទី1ទូតជប៉ុនបាក់ជើងហ្នឹងឈរត្រង់ជើងស្ដោកឥឡូវហ្នឹងចង្អុលមុខអាធ្វើដល់លេខាទី1កម្ពុជាមើលណាមើលណាប៉ុន្តែគេដឹងខ្ញុំដឹងថាអ្នកដែលរៀបចំកម្មវិធីនោះដឹងថាពួកយើងទៅច្រើនពួកគេក៏បិទគឺលុបចោលម៉ោងពលរដ្ឋសួរក្នុងរបៀបវិរៈគឺមានឲ្យម៉ោងពលរដ្ឋសួរណាកន្លះម៉ោងតែទីបំផុតគេបិទចោលគេបិទចោលវិញគេធ្វើយ៉ាងហ្នឹងបងប្អូនហេហើយខ្ញុំបញ្ជាក់ឡើងវិញមិនទាន់ដល់ពេលខ្ញុំនិយាយទេជាមួយនឹងអង្គការទាំងអស់នឹងនោះខ្ញុំមិនដែលទុកវត្តទេមិនដែលទុកទេក៏ឡោមមកចេះតែឲ្យបងនិមងបងប្អូនចិត្តបងប្អូនបណ្ដាអីនឹងទៅប្រជុំជំនួសទៅខ្ញុំមិនចង់ទៅទេតែទៅក៏ពោះអោលឆេះពេញអង្គការហ្នឹងអ្នកឯងក្បត់សន្យាធ្វើដល់អង្គការចេះក្បត់សន្យាទៅរួចខ្ញុំហៅអាក្បត់បានណាអាក្បត់សន្យាណាអ្នកឯងថាបលឹមឡើងនឹងគឺឲ្យបងប្អូនដែរក្រុមគេច្រៀងបទកិច្ចព្រមព្រៀងប៉ារីអ្នកឯងបែរជាបង្វិលក្បាលពួកយើងឲ្យយើងទៅឡើងឋានសួគ៌អស់លីងបងសុកអង្គុយកើតទេបងសុកបងលើកធោបងលើកមុខនឹងបៃក្បាលអ្នកនេះឯណាបងសុកអង្គុយវិញក្រោយនឹងលោមឈប់នេះប្រាប់ឲ្យអញមកច្រៀងកិច្ចព្រមព្រៀងប៉ារីឲ្យអញមកអង្គុយស្អីគេចូលអ្នកតាស្អីថ្វាយគ្រូស្អីយូរម្លេះទី1ទី2ពួកយើងអត់បានជៀងផងជៀងបានអំបត់អឺសាប់អាពួកអ្នកចម្រៀងដែលមកអត់ត្រៀមនោះគេជៀងដល់4បត់មិនចំណែនគេទេតែតែឯងក្បត់សន្យាធ្វើដល់អង្គការក្បត់សន្យាឃើញទេទី3ដែលឯងថាទុកវេទិកាពលរដ្ឋឲ្យពលរដ្ឋឡើងនិយាយហើយខ្ញុំនៅថ្ងៃ23ដុល្លារនោះ
ខ្ញុំមិនឡើងនិយាយទេប្រាប់ព្រោះកិច្ចការងាររបស់ខ្ញុំគឺមិនមែនខ្ញុំជាក្បាលម៉ាស៊ីនស្អីផងខ្ញុំផ្ដល់តម្លៃឲ្យបងប្អូនអ្នកចូលរួមខ្ញុំឃើញបងប្អូនដើរឯងពេញឆាកហ្នឹងទៅរាប់អានបងប្អូនចូលរួមភាសាដទៃទៀតហើយទៅឲ្យប្រសងព្រះអង្គនិមន្តមកពិបត្តិដំបងអីព្រះអង្គនិមន្តមកព្រះអង្គណាខ្លាហានណាព្រះអង្គពីព្រីវែងអីនិមន្តមកដែរអ្នកព្រីវែងអូនិមន្តមកពួកយើងមិនបានទាំងនិមន្តព្រះអង្គទេប៉ុន្តែព្រះអង្គដឹងតាមគ្នាមកក៏ព្រះអង្គនិមន្តមកហើយបញ្ជួបគ្នានៅភ្នំពេញមកទីលានវិជ្ជាតបតៃហ្នឹងព្រះសង្ឃសើតែទាំងអស់ហ្នឹងគឺជាព្រះអង្គដែលជាអ្នកគ្រប់គ្រងកិច្ចប្រវៀងប៉ារីមកណែហើយខាងអ្នករៀបចំនោះគេអត់ដឹងទៅផងអត់មានរៀបចំចង្ហាន់ប្រគេនព្រះអង្គឯណាដល់ទៅពេលបាននិមន្តព្រះអង្គឡើងសយ័នតោខាងលើនឹងឯងនឹងកាលនិមន្តនោះមិនដឹងនិមន្តបានប្រមាណទេខ្ញុំដឹងថានិមន្តបាន 4-5 អង្គរបស់គេដែរក៏ប៉ុន្តែដល់ពេលព្រះអង្គខាងកិច្ចប្រវៀងប៉ារីបោ 20-30 អង្គវាច្រើនជាងក៏ឡើងសយ័នតោរបស់គ្នាទៅពេញឆាតក្រហមងែលណាត្រឡប់មកវិញរឿងការនិយាយភាសាខុសនេះណាបងប្អូនជំនួមភាសាបងវត្តឈូណាមីយូអេចាំលើពួកខ្ញុំខុសពេលណាក៏ពួកខ្ញុំត្រូវកែដែរពួកខ្ញុំមិនដែលខ្លាចកែទេណាក៏ប៉ុន្តែបើកាលណាពួកខ្ញុំយល់ថាត្រូវគឺត្រូវតាមវចនានុក្រមសម្បត្តិសំជួនណាស់មិនមែនត្រូវពោះតែពួកខ្ញុំយល់ថាត្រូវទេបាននេះតែពួកយើងយល់តែអញ្ចឹងប៉ុន្តែវាត្រូវស្របតាមគោលការណ៍គោលការណ៍ដូចគ្នាពេលដែលពួកយើងបញ្យល់អំពីច្បាប់ពួកយើងយកគោលការណ៍ច្បាប់ហើយចោះប្រវត្តិសាស្ត្រស្រូតនិយាយឲ្យឡើងល្អលឹងតើស្រូតកើតតន់ឯងកើតមិនតន់នេះវាក៏និយាយដល់អល់ម្ល៉េះថាខ្ញុំអានកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីហេខ្ញុំអានកិច្ចព្រមព្រៀងប៉ារីចង់100ដងចង់សឹកសភៅវាអត់ឃើញដូចអ្វីដែលស្រូតឯងនិយាយនោះសោះវាឃើញតែអសថាបាទអានហើយពិចារណាអានពិចារណាបានឃើញអត់ពិចារណាអត់ឃើញទេប៉ុន្តែអាថ្ងៃខែឆ្នាំហ្នឹងអាស្រូតឯងបានមកពីណាថាវាបានមកពីគិតហើយចុះមិនក៏គិតចេញថ្ងៃខែអានបងប្អូនគាត់នៅឆ្ងល់ថាខ្ញុំចេះមកពីណាថាស្រូតឯងពេលនិយាយសម័យ3ឆ្នាំ8ខែម្ដងនោះនិយាយដូចច្បាស់ណាស់ក្នុងនឹងដូចស្រូតឯងនោះនៅក្នុងនឹងថាខ្ញុំកើតមិនទាន់ទេគេចាប់ហើយបងខ្ញុំកើតអឺចុះមិនក៏ច្បាស់ម្ល៉េះថាហ្នឹងគួរក្បាលខ្ញុំបងប្អូនក៏មកអង្គុយវិភាករលាក្បាលខ្ញុំអ្វីដែលបងប្អូនខំប្រឹងរៀនអញ្ចឹងកលុះទី2នេះដែលគេចង់បំផ្លាញយើងគឺយើងប្រើភាសាខុសមិនមែនតែគេទេវាមានជនក្បត់ជាតិមួយចំនួននោះដែលជាអាយ៉ងឆ្កែបម្រើបរទេសនោះគេដឹងថាប្រសិនបើកាលណាខ្មែរប្រើភាសាត្រូវគឺគេភោយើងលេខកើតនេះគឺជាកលុះទី2តែកលុះទី1គេចង់បំផ្លាញអសរសាស្ត្រយើងបើកាលណាយើងបាត់បង់ភាសាអសរគឺវប្បធម៌រត់ជារលាយព្រោះភាសាគឺជាគ្រឹះជាសសរស្តម្ភរបស់វប្បធម៌ចាំណាបងចន្ទធៀងវប្បធម៌បញ្យលត្រឡប់តលិនតិចបន្តែនេះចាំត្រឡប់មកវិញវប្បវោបជើងបអានថាវប្បនឹងបរសាបសសាបសាបសាបត្រូវសាបត្រូវសាបត្រូវស្រាប់ទៅលើថ្នាលរៀបចំថ្នាលសាបណារៀបចំថ្នាលធ្វើដីឲ្យបាត់ហើយដកស្មៅឲ្យបានស្រួលបួលណាមានទឹកមានអីផងទៅសាបវាសាបស្រូវព្រោះក៏បានពោជារលសូអ៊ូណាព្រោះស្រូវក៏បានសាបឬក៏ព្រោះមានអីហ្មងមានន័យថាបបែកកូនពូនចៅ
ស្រូវមួយគ្រាប់អាចបែកចេញទៅជា3គួ5គួ7គួ10គួវាអាស្រ័យទៅលើបច្ចេកទេសយើងល្អប៉ុណ្ណាណែនេះណាយល់ពាក្យសាបណាបងរមាទូចយល់ពាក្យសាបហ្នឹងសាបនោះវាពិសេសមែនទេណាស្រូវមួយគ្រាប់អាចធ្វើឲ្យបានទៅជាស្រូវរាប់រយរាប់ពាន់គ្រាប់បានឃើញទេឃើញទេអានោះហៅថាសាបឬក៏ព្រោះហ៎ហ៎អាចឹងបបាក់ហ្នឹងបបារសាព្រោះឬក៏សាបក៏បានព្រោះក៏បានពាក្យពីរហ្នឹងជាប់គ្នាក៏បានដូចឪពុកចឹងឪក៏បានពុកក៏បានឪពុកក៏បានដែរប៉ុន្តែពាក្យត្រឹមត្រូវគឺឪពុកក៏មិនដាច់ដល់ធោធោមរបាទមានន័យថាសំដាប់ធោមរបាទហ្នឹងបបារសំដាប់សណជឹងដស្រអាបបន្តធោហ្នឹងធោសេបាន2ធោមោជឹងមោអនធម្មៈឬក៏ធោមោរបាទក៏បានតាមភាសាបាលីឬក៏តាមភាសាសំស្ក្រឹតតាមសំស្ក្រឹតគឺធោមោរបាទទៅតាមបាលីគឺធោមោជឹងមោទៅតែទាំងពីរហ្នឹងគឺខ្មែរហើយខ្មែរខ្ចីភាសានឹងយកមកប្រើបណ្ដៃនឹងជាភាសាខ្មែរហើយព្រោះយើងទៅយកមកនិយាយយើងនិយាយជាភាសាខ្មែរតើណាធោហ្នឹងបបាសន្តាប់សណ្ដាប់នឹងគឺវាកើតចេញពីស្រុកសណ្ដាប់នឹងគឺកើតចេញពីស្រុកហើយស្រុកកើតពីណាស្រុកកើតចេញពីព្រៃតំបន់នៅវិមានព្រៃអញ្ចឹងទៅយើងមនុស្សនឹងយើងទៅកាប់ឆ្ការអញ្ចឹងទៅយើងកាប់ឆ្ការមានព្រៃអញ្ចឹងទៅវានៅសល់អីបានស្រុកបាទតែពេលដែលយើងកាប់ឆ្ការព្រៃហើយវាខ្លាយទៅជាស្រុកស្រុកអញ្ចឹងពេលដែលយើងកាប់ឆ្ការនឹងគឺរៀបចំភូមិឋានភូមិកណាយើងប្រើពាក្យកភូមិកនឹងមានន័យថាកកើតណាកកំណើតណាកភូមិណាកគ្រួសារកនឹងគឺបង្កើតគឺបង្កើតបានជាភូមិយល់ទេហើយបង្កើតបានជាភូមិបង្កើតជាគ្រួសារអញ្ចឹងវាមានច្បាប់គ្រួសារឃើញទេវាមានច្បាប់ភូមិវាមានច្បាប់ឃុំវាមានច្បាប់ស្រុកវាមានច្បាប់ខេត្តវាមានច្បាប់ប្រទេសពាក្យថាធរនឹងបកមកថាគឺជាសណ្ដាប់គឺជាច្បាប់ជាទម្រង់ជាបែបបទដែលគេបង្កើតឡើងដើម្បីដឹកនាំមនុស្សដើម្បីដឹកនាំភូមិឃុំដើម្បីដឹកនាំប្រទេសដើម្បីដឹកនាំសកលលោកមួយទាំងមូលធរនឹងធរទេខ្ញុំបញ្យល់ធរនេះមិនមែនធររបស់ព្រះពុទ្ធទេខ្ញុំកំពុងបញ្យល់ធរនឹងពាក្យណាពាក្យធរអញ្ចឹងពាក្យថាវប្បធរគឺជាសណ្ដាប់ធ្នាប់គឺជាច្បាប់ជាក្បួនដែលបង្កើតឡើងដើម្បីគ្រប់គ្រងដឹកនាំប្រទេសឲ្យវារីកចម្រើនឲ្យវាដូចតែសាបមិញហ្នឹងសាបត្រូវអញ្ចឹងបានន័យថាត្រូវមកគ្រប់វាចេញមកបាន7គួ8គួ10គួវាអាស្រ័យលើបច្ចេកទេសទៅអញ្ចឹងប្រទេសតែគេរីកចម្រើនគេចែកតែប្រើពាក្យថាអីប្រទេសហ្នឹងមានវប្បធម៌រុងរឿងហ៎ហ៎ហើយវប្បធម៌រុងរឿងវាធ្វើឲ្យសង្គមនឹងរីកចម្រើនពេលដែលសង្គមរីកចម្រើនវប្បធម៌សង្គមវធរីកចម្រើនកើតទៅជាអរិយធម៌ប្រទេសដែលមានអរិយធម៌អរោសអេនយោអន្តអរិយធម៌បរបាទដែលលើសពីអរិយធម៌អង្គកម្ពុជាធ្លាប់មានធ្លាប់ខ្លាយជាអាណាចក្រអញ្ចឹងយើងហៅអរិយធម៌អង្គពីព្រោះអីពីព្រោះពូជសាសន៍នេះគឺមានវប្បធម៌និងសង្គមវធរីកចម្រើនសង្គមវធរគឺនយោបាយសង្គមវធគឺសេដ្ឋកិច្ចសង្គមវធគឺការរស់នៅរបស់មនុស្សជាតិ
មន្ត្រីមេដឹកនាំគឺរីចចម្រើនរីចចម្រើនទាំងព្រមសង្គមរីចចម្រើនដោយសារតែវប្បធម៌រីចចម្រើនហើយរបស់ដែលជាសម្ដាប់ដ៏ពិសេសដែលសម្គាល់ថាវប្បធម៌នោះគឺភាសាភាសាវាត្រូវហើយវាមានតាំងពីសម្លតាំងពីផ្ទះសំបែងក្រេអំពីខោអាវអីហ្នឹងក៏អាចកំណត់ថាជាផ្នែកនៃវប្បធម៌ដែរវាជាផ្នែករបស់វប្បធម៌ដែរក៏ប៉ុន្តែភាសានេះគឺវាពិសេសណាស់ពិបាករៀនណាមិនស្រួលរៀនដូចធ្វើប្រហុកទេធ្វើប្រហុក